សូមជម្រើនពរញោមទាំងអស់គ្នានេះគឺជាសកម្មភាពរបស់ញោមស្រីនៅខាងភូមិប្រៃតតឹងដោយអាភិបបានទៅបំពេញភារកិច្ចនៅខាងហ្នឹងក៏បានជួបជាមួយញោមស្រីអញ្ចឹងទៅក៏សួរនាំសម្ដីសម្ណារយៈទៀតអំពីរបៀបធ្វើហើយការជំនួយចំណាយអីយ៉ាងណាហ្នឹងអញ្ចឹងសូមញោមទាំងអស់គ្នាស្ដាប់បន្តទៅ Nhưng mà nó cứ thơi gì vậy? Hả? Sẽ cố nghiệp luôn vậy? Ồ à, đây kìm kìm nữa. Cái nào? Cái tại sao? À, nó tâm bị trên, score rồi đi ba hay ở kìa là tay để anh tam chờ chất. Ở đây khử chúng ở đây tự nhiên ở đây bạn khơi chất để chăn tại đây thật khử nhé. Ở đây thật khử cái thử ចិត្តប្រៃផ្អែមមានស្គរតិចស្គរច្រើនហើយអ់អមានតាមរសជាតិទៀតកណាចូលដល់ញោមធ្វើនេះមិនទៅរសជាតិរៀងមិនដែរអឺអានេះរសជាតិនេះគឺទៅទៅកណាចេះអញ្ចឹងរៀនទេក៏រៀនតែចេះគេមកបើបែបខុសពីភ្នំតូចបើខាងភ្នំតូចអត់ធ្វើអញ្ចឹងឯងគេប្រើក្រាមប្រើអីបន្តិចទេដើម្បីកុំឲ្យរុយពីពងដាក់តាមប្រទេសហុយគេប្រើប្រទេសស្រស់ឯង ครับแต่ก็ช่วยจับจิ๋นได้นะครับแต่ก็ช่วยจับที่ใหญ่ยังได้ครับช่วยจับที่ไปยังดักลดเลยตีภาษาตัวตลายเวียบมันอันนาได้ตัวมันกะโลประมวยเมินพรำมันกะโลประมวยเมินแต่มันเอาคนใกล้บิดไงคนใกล้มันกะโลใบเมินนะคนใกล้ประมวยเมินพรำจึงมีนมีทำมีนลดดอกไม้เกลือกลม តាមអ្នកតែងអ្នកខ្លះក៏តែងប្រមើលខ្លះក៏តែងប្រាំពាន់មានតិចច្រើនលក់ប៉ុណ្ណាក៏លោដែរមានឈ្មោះមានឈ្មោះកដាលអីណាឈ្មោះកដាក៏មានផងចាគេលើកចឹងទៅ60,000ចឹងទៅពូហើយដោយពេលវេលាខ្លីចឹងទៅអាភិបសម្ដែងជាមួយគាត់បានតែបន្តិចចឹងត្រូវត្រឡប់ទៅអវហវត្តវិញចឹងថាភិបក៏បានចម្រើនពលីគាត់ដែរគឺញញុំ នឹងជាលើកទី1ដែលធ្លាប់ឃើញបែបនឹងជាប្លែកដែរតាញញោមពីវីដេអូនេះក៏សូមមកជាស្រ័យដែរបើសិនជាមានការខុសឆ្គងនៅត្រង់ចំណុចណាមួយចឹងថាភាពសូមចម្រើនពលា